សំទុះអីណាឥឡូវនេះអត់ទាន់មានចូលផងយើងចូលម្ដងទៀតហើយចូលមកសូមអភ័យទោសដែលថាពេលដែលខ្ញុំទៅចែកជាមួយនោះគឺមានន័យថាវាបាត់ណាវាផ្ដាច់ហ្មងមិនដឹងជាខាងក្រុមណាគេអថាខ្ញុំទេដូច្នេះសូមឲ្យអរលោកលោកស្រីអត់ធ្មត់ទីបានសូមអរគុណបាទសុភ័ក្រ watching បាទសូមអរគុណពីព្រោះខ្ញុំមិនដឹងយ៉ាងម៉េចគេវាយផ្ដាច់ភ្លាមភ្លាមហ្មងបាទសូមសូមអភ័យទោសផងបាទចាំនឹងខ្ញុំចាប់ផ្ដើមនឹងឥឡូវនេះហើយបាទវិញឯណាទៅយុទ្ធធម៌បាទអ្នកបាត់ដំបងបាទសូមអញ្ជើញអរគុណ